បាទជំរាបសួរបងប្អូនបាទទាំងអស់គ្នាជាទីនឹករលឹកជាទីរាប់អានហើយជាពិសេសខ្ញុំបកករណាខ្ញុំសូមក្រាបថ្វាយបង្គំគុណម្ចាស់គ្រប់អង្គហើយក្នុងឱកាសនេះដែរខ្ញុំបកករណាខ្ញុំនឹងមានការចែករំលែកទៅតាមដែលបងប្អូនឆាតសូមខមមិនសូមអញ្ចឹងបងប្អូនក៏សូមថាលោកគ្រូខ្ញុំសូមគៀថាហៅលៀបលៀបធំហ្នឹងហើយអញ្ចឹងគឺថ្ងៃនេះនៅរាត្រីនេះខ្ញុំនឹងបានចែករំលែកគឺថាហៅលៀបទៀង8ទិសហ្នឹងហើយ8ទិសណាបងប្អូនអញ្ចឹងគឺថានេះបងប្អូនគួរយល់ដឹងថាគួរដាក់អ្វីឬសែនអ្វីដើម្បីឲ្យយើងរៀនមន្តវិជ្ជាការធ្នាក់លៀបណាឲ្យបានប្រកែស័ក្តិសិទ្ធទី1បងប្អូនត្រូវបរកម្មគុណម្ចាស់ហើយត្រូវបរកម្មទី1មានទឹក1ផ្តិលទៀន1គូហ្នឹងហើយហើយកណាត់សហ្នឹងគឺ1ម៉ែត្រ4ជ្រុងឬក៏អាចកន្លះម៉ែត្រ4ជ្រុងក៏អាចបានបាទអញ្ចឹងទៀន1គូហ្នឹងគឺយើងដាក់អមនឹងផ្តិលបាទដូចចម្រើនព្រះបរិត្តអញ្ចឹងណាបងប្អូនគុណម្ចាស់កណាអាចដឹងហើយអញ្ចឹងយើងយួរមកហ្នឹងសម្រាប់ដាក់សងខាងដុតទៀនសងខាងអញ្ចឹងទៅយើងបរកម្មឲ្យបានច្រើនចប់អាចទៅបានមិនថា3ចប់7ចប់9ចប់12ចប់21 36 56 108អញ្ចឹងគឺយើងដុតធូបនឹកគុណគុណព្រះពុទ្ធបថោប្រសង្ឃគុណនឹងព្រះអង្គសៃវលីបាទដែលសម្បូរទៅដោយលៀបសការៈហ្នឹងណាអញ្ចឹងយើងបរកម្មសូត្រ3ចប់ប្រមាណក៏ដោយបងប្អូនហ្នឹងហើយសូត្រអញ្ចឹងទៅផ្លុំសូត្រអញ្ចឹងផ្លុំអស់កលាស់ធូកអីអញ្ចឹងទៅបាទសូត្រហើយផ្លុំសូត្រហើយផ្លុំអញ្ចឹងទៅរួចស្រេចបាច់ហើយបងប្អូនអាចយកទឹកហ្នឹងយកទៅប្រោះព្រំបានមិនថាជាកន្សែងយន់មិនថាជាយន់រូស៊ីក្តីបងប្អូនអាចបរកម្មនឹងគាថានេះអញ្ចឹងបន្តិចទៀតខ្ញុំនឹងសូត្រគាថានេះមួយមួយសម្រាប់ឲ្យបងប្អូនគុណម្ចាស់បងប្អូនខ្លះហ្នឹងក៏ចេះអានទៅបងប្អូនខ្លះហ្នឹងក៏មិនចេះអានបាទគាត់អត់ចេះអសណាអញ្ចឹងមិនប្រកាសថាអ្នកអត់ចេះអសមិនប្រកែឬអ្នកចេះអសមិនប្រកែទេជួនកាលដោយឧបនិស្ស័យនឹងគាថានឹងផងអ្នកខ្លះចេះទេបងប្អូនបាទតែប្រកែបាទអ្នកខ្លះចេះតែប្រកែអ្នកខ្លះចេះខ្លះអត់ប្រកែអ្នកខ្លះចេះខ្លះអត់ប្រកែដែរបាទអញ្ចឹងយើងមិនអាចមេម៉ៃបានទេព្រោះបានន័យថាគាថានីមួយនីមួយសំដៅទៅលើអ្នកមានឧបនិស្ស័យខាងរៀនរបៀនមន្តគមគាថានឹងឯងកាលណាដល់ពេលយើងខាងអ្នកចេះអ្នកចេះអសរៀនអបកែដែរមែនទេណាបងប្អូនបាទខ្ញុំធ្លាប់ឃើញហើយអ្នកចេះអសរក៏អាចបកែជាងអ្នកចេះអសរទៅទៀតហើយអ្នកខ្លះហ្នឹងអ្នកចេះអសរហ្នឹងក៏កាន់ចេះជាងអ្នកចេះអសរទៅទៀតបាទមិនថាបងប្អូនបាទប្រសក់ឬក៏ប្រសង់ទេបាទអញ្ចឹងមិនថាស្រីប្រុសទេអាចរៀនបានបាទអញ្ចឹងគាថានេះអាចងាយស្រួលណាបាទហើយខ្ញុំដាក់អមដោយទេសភាពណាដើម្បីឲ្យបងប្អូនគុណម្ចាស់បានគួយគុណទៅថាមើលទេសភាពទៅឲ្យបានស្រឡះនឹងស្រឡះភ្នែកស្រឡះអីចឹងទៅបងខ្ញុំដាក់ចិត្តដាក់ទៅបងប្អូនឲ្យទៅបានចែកលេខណា
ហើយមួយវិញទៀតហ្នឹងបងប្អូនឆ្ងល់ថាចោះគាថាហ្នឹងគាថាគ្រូណាលោកណាអញ្ចឹងខ្ញុំចង់ជម្រាបបងប្អូនថាគាថាមួយមេនេះគឺរបស់លោកតាអូលឹកសេនបាទព្រំមិសរោណាបងប្អូនព្រំមិសរោហ្នឹងបាទអញ្ចឹងលោកតាអូលឹកសេនបាទអញ្ចឹងសំបីតាគាថានេះទៅដល់ណាណាក្តីបងប្អូនមិនថាគ្រប់បណ្ដាប្រទេសអញ្ចឹងលោកលោកអនុគុណស្រុកបណ្ណនោះគឺអូបាទលោកថាគ្រូខ្ញុំដើមអីក៏ប្រាប់ថាលោកតាអូនេះប្រើតាគាថានេះឯងគេមករកដល់កន្លែងយោលៀបសការៈដើម្បីមកតង្វាយកសាងកុដិព្រះវិហារសាលាផ្សេងផ្សេងលក្ខនឹងលក្ខចឹងទៅចឹងហើយបានខ្ញុំខំប្រឹងដកស្រង់គាថាណាដែលចាស់ចាស់គាត់មិនសល់ទុកឲ្យបើសិនតែយើងចេះតែដាក់ទៅអត់កើតទេបងប្អូនហ្នឹងហើយសំខាន់ឲ្យត្រូវនឹងបែបបត់បន់ក្បួនពីដើមទើបអាចបកែទៅបានអញ្ចឹងទី1យើងហៅលៀបទាំង8ទិសហ្នឹងបងប្អូនត្រូវធ្វើចិត្តឲ្យបានរស់រាយឲ្យបានផលផង់ញញឹមញញែមប្រព្រឹត្តប្រព្រៃអញ្ចឹងណាបាទអញ្ចឹងខ្ញុំមិនរងចាំយូរទេបងប្អូនណាខ្លាចបងប្អូនឲ្យធុញទ្រាន់អីនិយាយច្រើនអញ្ចឹងខ្ញុំក៏មិនចេះរៀបពាក្យអីបានវែងឆ្ងាយដែរអញ្ចឹងមានឱកាសខ្ញុំសូមដើម្បីចែករំលែកទៅដល់បងប្អូនហើយបើសិនណាមានលឺលួសខ្វះបាក់ខាតចំណុចណាមួយក៏សូមមេត្តាខន្តីអភ័យទោសបាទអញ្ចឹងនេះគឺថាហៅលៀបទាំង8ទិស8ទិសអញ្ចឹងគឺខ្ញុំទី1បងប្អូនត្រូវតាំងនិមោ3ចាប់បាទនិមោណាអត់ចោលទេនិមោបាទអញ្ចឹងយើងតាំងនិមោមកបាទនិមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសនិមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសនិមោតាសភគវតោអរហតោសម្មាសម្ពុទ្ធសចមរោក្រក្រចិត្តតាំងមុនីចិត្តតាំងពុរិសាចិត្តតាំងពុរិសាចិត្តតាំងនិរន្តរាំងសតិហោនតុចមរោក្រក្រចិត្តតាំងមុនីចិត្តังពុរិសាចិត្តังពុរិសាចិត្តังនិរន្តរាំងសតិហោនតុបាទអញ្ចឹងខ្ញុំសូត្រតែ2ទេបងប្អូនទំលៀមទម្លាប់ខ្ញុំសូត្របានតែ2ចប់ទេអញ្ចឹងខ្ញុំសូត្រមួយមួយនេះសង្ឃឹមថាបងប្អូនគុណម្ចាស់បាទបងប្អូនខ្លះក៏មិនចេះមើលបល័យអ្នកខ្លះហ្នឹងក៏អត់ចេះអសអញ្ចឹងទៅអ្នកខ្លះក៏ចេះរួចហើយណាបាទអញ្ចឹងមានអាការចៃម្លេះអញ្ចឹងធ្វើទឹកបរកម្មនឹងសោតបាទប្រោះព្រំទីកន្លែងលក់ដូរទៅណាមកណាអញ្ចឹងទៅគឺគេចូលចិត្តអាណិតស្រឡាញ់មិនថាបងប្អូនរត់ម៉ូតូឡានយានជំនិះផ្សេងផ្សេងអីទេណាបាទអាជីវកម្មលក់ដូរអីអញ្ចឹងបងប្អូនគួរតែរៀនឲ្យចេះខ្លះអញ្ចឹងទៅកុំឲ្យគេថាទៅលោកមូកមមូលណាបាទ
អញ្ចឹងកាលណាតែរៀនបរកម្មរាល់ថ្ងៃហ្នឹងគឺគាថាហ្នឹងកាន់តែប្រកែខ្លាំងទៅខ្លាំងទៅអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងអញ្ចឹងបងប្អូនអាចចង់ចេះបាទចង់ចេះចង់អីបងប្អូនអាចខមមិនបាទឬអាចមកដល់អញ្ចឹងទៅបងប្អូនមាននិស័យមកតែមកជួបគ្នាមិនខាននេះបាទអញ្ចឹងក៏អរគុណច្រើនបើមានលឺលាស់ខ្វះខាតសម្ដីពាក្យពេចន៍មិនស័ក្តិមិនសមអីក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងពីខ្ញុំបាទផងអញ្ចឹងក៏សូមអរគុណសូមជម្រាបលានិងថ្វាយបង្គំលា